អស្ចារ្យនៃឧបករណ៍មួយប្រភេទក្នុងវង់ភ្លេងពិណពាទ្យបុរាណខ្មែរយើងនោះគឺរនាតតើឧបករណ៍ប្រភេទនេះមានប្រវត្តិយ៉ាងអស្ចារ្យដូចម្តេចខ្លះមានប្រភពមកពីណានិងមានវត្តមាននៅលើទឹកដីនៃនគរខ្មែរយើងតាំងពីសម័យកាលណាមកប្រជាពលរដ្ឋខ្មែរយើងភាគច្រើនច្បាស់ប្រកបណាស់ថាបានស្គាល់នៅឧបករណ៍ភ្លេងមួយប្រភេទនេះគឺរនាតប៉ុន្តែប្រហែលជាមានប្រជាពលរដ្ឋខ្មែរយើងមិនតិចនោះទេដែលមិនទាន់បានជ្រាបឬបានស្គាល់អំពីប្រវត្តិមុខងារនិងភាពអស្ចារ្យនៃឧបករណ៍មួយប្រភេទនេះនៅឡើយនោះទេប្រសិនបើយើងផ្អែកទៅតាមអ្នកសិក្សាស្រាវជ្រាវតន្ត្រីវិទ្យាបានមានប្រសាសន៍ថាពាក្យថារនាតគឺជាពាក្យដែលកម្លាយមកពីភាសាសំស្ក្រឹតដែលមានរូបរាងឬវត្តមាននៅលើទឹកដីនៃនគរខ្មែរយើងតាំងពីដំណាក់កាលដំបូងនៃប្រវត្តិសាស្ត្រកម្ពុជាយើងមកម្ល៉េះនៅក្នុងវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជូតទញ្ញាណោជូនណាតពាក្យថារនាតជានាមស័ព្ទដែលបកប្រែកែស្រាយនិងសម្រាយថាគ្រឿងសម្រាប់វាយដំដែលមានស្នូកវែងមានផ្លែធ្វើអំពីបន្ទះឫស្សីបន្ទះឈើខ្លឹមស្រួយឬក៏បន្ទះដែកជាដើមអ្វីដែលពិសេសនោះគឺត្រូវបានគេវាយដោយអន្លង់មួយគូសម្រាប់ប្រើប្រាស់នៅក្នុងវង់ភ្លេងពិណពាទ្យបុរាណខ្មែរយើងនាបច្ចុប្បន្ននៃវេលាថ្ងៃចុងសប្តាហ៍នេះភេកភូមិឋានអាចារ្យនឹងលើកយកប្រភេទនៃរនាតខ្មែរមកជម្រាបជូនពុកម៉ែបងប្អូនជ្រាបនិងសំណាប់ព្រមទាំងទេសនាដូចតទៅនេះឧបករណ៍ប្រភេទរនាតនេះគឺមាន3ប្រភេទទី1រនាតឯកប្រសិនបើយើងផ្អែកទៅតាមប្រសាសន៍របស់លោកខុនអាការ៉ាសូអិនក្រុមវងភ្លេងពរាជទ្របនេះសម័យកាលពីមុនមកដោយលោកបានជម្រាបប្រសាសន៍ទៅកាន់លោកអង្ញាមហាធិបតីមីសឌីដែលមានងារជាក្រុមវងភ្លេងពរាជទ្របនេះសម័យកាលឆ្នាំ1965ថាដូនតាខ្មែរយើងបានប្រសិទ្ធនាមឲ្យឈ្មោះទៅលើឧបករណ៍មួយប្រភេទនេះថាគឺជារនាតឯកដែលភាសាសំស្ក្រឹតឬភាសាបាលីប្រែថាអធិបតីម្ចាស់ការឬក៏ជាចៅហ្វាយនាយយើងគ្រប់គ្នាតែងតែនាំគ្នាហៅប្រភេទឧបករណ៍នេះថារនាតរនាតគឺសំដៅទៅលើរនាតឯកនេះឯងពីព្រោះថានៅពេលដែលគេប្រគំម្ដងឧបករណ៍ដតៃទៀតនោះគឺត្រូវតែរឹតសំឡេងតាមសំនៀងរនាតទាំងអស់មានន័យថាគឺដាច់ខាតនៅពេលដែលគេប្រគំម្ដងគេត្រូវយកសំឡេងសំនៀងរនាតឯកគឺជាគោលនៅក្នុងការប្រគំម្យ៉ាងវិញទៀតប្រសិនបើរនាតឯកមិនផ្ដើមចេញបទនោះទេឧបករណ៍ដតៃទៀតគឺដាច់ខាតមិនហ៊ានផ្ដើមចេញបទនោះឡើយប្រសិនបើរនាតឯកមិនផ្ដល់សញ្ញាឲ្យបញ្ឈប់នោះទេ
រាល់ឧបករណ៍ដតៃទៀតនោះគឺដាច់ខាតមិនហ៊ានមិនឈប់ដូចគ្នាផងដែរសម្រាប់ឧបករណ៍ភ្លេងបុរាណខ្មែរទាំងអស់គឺត្រូវតែរឹតសំឡេងតាមសំនៀងរបស់រនាតឯកកាលដែលគេលើកតម្កើងរនាតឯកជាអធិបតីនៅក្នុងវង់ភ្លេងបុរាណខ្មែរយើងនេះគឺមានតាំងពីសម័យបរមបរាណកាលមកម្លេះសូម្បីតែអ្នកដែលតម្រូវឲ្យលេងឧបករណ៍រនាតនេះផងដែរគឺត្រូវតែជាអ្នកដែលចេះភ្លេងច្រើនជាងគេជាមេភ្លេងជាអ្នកដែលត្រូវសម្រេចកិច្ចការធំធំនៅក្នុងវង់ភ្លេងឬក៏ជាអ្នកដែលត្រូវគេគោរពធ្វើតាមជាដើមតាមការសិក្សាស្រាវជ្រាវខ្លះទៀតបានលើកឡើងថារនាតឯកគឺត្រូវធ្វើឬរចនាឡើងទៅតាមលំនាំរូបរាងឬក៏ត្រាប់តាមរាងទូកដែលគេប្រើប្រាស់នៅក្នុងទន្លេជាពិសេសរីឯស្នូករបស់រនាតវិញនោះគឺមានរូបរាងដូចនឹងទូកសុទ្ធសាធតែម្ដងមតិខ្លះទៀតបានយល់ឃើញថារនាតគឺធ្វើត្រាប់តាមរូបសត្វកងោកពងជាដើមប៉ុន្តែប្រសិនបើយើងផ្អែកទៅតាមទស្សនៈរបស់តន្ត្រីករបុរាណខ្មែរយើងនោះបានឲ្យដឹងថារនាតឯកគឺមានរូបរាងត្រាប់តាមសត្វនាគរាជផ្ទាល់តែម្ដងជាក់ស្ដែងនៅត្រង់ជើងពានត្រស្នូកគឺជាកន្ទុយរបស់នាគរាជទាំងពីរដែលរុំព័ទ្ធបញ្ចូលគ្នារីឯត្រង់ស្នូកផ្ទាល់វិញគឺជាខ្លួនរបស់សត្វនាគរាជទាំងពីរដែលបែរនឹងងាកចេញពីគ្នាចំណែកឯត្រង់ខោលទាំងសងខាងវិញគឺជារូបរាងក្បាលនាគទាំងពីរដែលកំពុងតែបែរនឹងបើកពពាររីឯផ្លែរបស់រនាតវិញនោះគឺជាស្រកានាគយ៉ាងស្រស់ស្អាតតែម្ដងអ្វីដែលគួរជាទីមោទនៈនោះប្រសិនបើយើងផ្អែកទៅតាមប្រសាសន៍របស់លោកអង្ញាធិបតីមីឌីបានបញ្ជាក់ថាជីតារបស់គាត់បានប្រាប់គាត់អំពីប្រភេទពពួករនាតនេះថាគឺដូនតាខ្មែរយើងមិនបានត្រាប់ពីគេនោះទេពពែបរោះឬដូនតារបស់យើងគឺជាអ្នកបង្កើតឡើងដោយខ្លួនឯងផ្ទាល់តែម្ដងប្រសិនបើយើងគិតអំពីអាយុកាលគឺលោកបានបង្កើតតាំងពីសម័យកាលបរមបរាណដ៏យូរលង់ណាស់មកហើយកាលពីអតីតកាលដំបូងឡើយមកខ្មែរយើងបានយកបន្ទះរនាតឫស្សីធ្វើផ្ទះមកកាត់ខ្លីៗដាក់នៅលើផ្លូវទាំងពីរហើយគូសលេងកំសាន្តនិងកំដរអារម្មណ៍ជាដើមជំនឿជាកាលក្រោយមកទៀតទើបគេឃើញមានយកខ្សែមកចងភ្ជាប់គ្នាដើម្បីលាតសន្ធឹងពីបង្គោលមួយទៅបង្គោលមួយដើម្បីគោះអស់កាលដ៏យូរលង់ណាស់មកហើយបន្តបន្ទាប់រហូតមកទៀតនោះទើបគេឃើញមានយកកំរងរនាតនោះទៅចងនៅលើខ្នងរូបនាគដែលត្រូវបានគេឆ្លាក់អំពីឈើយ៉ាងស្អាតលុះចំណេរជាការក្រោយមកទៀតទើបខ្មែរយើងធ្វើការរចនាចេញជារូបរាងស្នូកដូចសពថ្ងៃនេះឯងអ្វីដែលអស្ចារ្យនឹងចង់រំលឹកប្រាប់ពុកម៉ែបងប្អូននៅក្នុងពេលនេះគឺខ្ញុំបានចង់គូសបញ្ជាក់ចំណុចសំខាន់មួយដូចតទៅនេះមូលហេតុដែលពុទ្ធបរិយខ្មែរយើងតែងតែនិយមយករូបសត្វនាគរាជមកធ្វើជានិមិត្តសញ្ញានោះព្រោះអត្តន័យនិងសក្តីខ្លឹមសារដ៏អស្ចារ្យថាសត្វនាគរាជគឺជាប្រភេទសត្វដែលប្រកាន់សច្ចៈសុចរិតទៀងត្រង់និងពោពេញទៅដោយអំណាចជាដើមត្រង់ចំណុចនេះហើយគឺពុទ្ធបរិយដូនតាយើងចង់គូសវាសនិងបញ្ជាក់ឲ្យយើងដឹងថាពូជខ្មែរយើងឬក្នុងសង្គមខ្មែរយើងគឺជាសង្គមដែលមាននូវសច្ចធម៌សុចរិតទៀងត្រង់ជានិច្ចជានិរន្តរ៍តរៀងទៅប្រភេទទី2រនាតធុងឬរនាតធំតាមទម្លាប់ជារៀងដរាបតមកគេអាចហៅឧបករណ៍ប្រភេទនេះបាន2យ៉ាងគឺរនាតធុងឬរនាតធំក៏បានសម្រាប់ឧបករណ៍រនាតនេះមានមុខងារយ៉ាងសំខាន់នៅក្នុងវង់ភ្លេងពិណពាទ្យនិងនៅក្នុងវង់ភ្លេងមហោរីជាដើមប៉ុន្តែរនាតធុងណាដែលត្រូវបានគេយកមកប្រើប្រាស់នៅក្នុងវង់ភ្លេងមហោរីរនាតធុងនោះត្រូវតែមានផ្លែសំឡេងខ្ពស់ដើម្បីប្រើប្រាស់នៅក្នុងវង់ភ្លេងពិណពាទ្យបានយ៉ាងល្អប្រសើរផងដែរតាមទស្សនៈតន្ត្រីករបុរាណខ្មែរយើងលោកបានឲ្យនិមិត្តសញ្ញានៅលើរនាតនេះប្រៀបដូចនឹងរនាតឯកដែរព្រោះរនាតទាំងពីរនេះគឺតំណាងឲ្យសត្វនាគរាជរនាតឯកតំណាងឲ្យសត្វនាគរាជញីឯរនាតធុងឬរនាតធំគឺតំណាងឲ្យសត្វនាគរាជឈ្មោលហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺសត្វនាគរាជទាំងពីរប្រកបណាស់ត
រូវតែនៅក្បែរគ្នាជានិច្ចប្រភេទចុងក្រោយគឺប្រភេទទី3រនាតទី3នេះមានឈ្មោះថារនាតដែកឬរនាតថោងរនាតថោងឬរនាតដែកគឺជារនាតដែលមានផ្លែសំនៀង21ដូចគ្នាមានស្នូកនិងរូបរាងដូចគ្នាសុទ្ធសាធនិងរនាតដតៃទៀតដែរផ្លែសំនៀងនីមួយក៏មានសំនៀងដូចគ្នាផងដែរប៉ុន្តែអ្វីដែលយើងចង់កត់សម្គាល់នោះសម្រាប់ឧបករណ៍ភ្លេងមួយប្រភេទនេះគេហៅរនាតថោងគឺមានន័យថាមកពីរនាតនេះមានផ្លែសំនៀងធ្វើអំពីលង្ហិនមានពណ៌ក្រហមឆ្អិនឆ្អៅស្រដៀងនឹងពណ៌មាសដែររីឯរនាតដែកវិញគឺជាប្រភេទរនាតដែលមានផ្លែសំនៀងធ្វើអំពីដែកសុទ្ធមានពណ៌ខ្មៅស្រអាប់តាមដែលដឹងតតគ្នាមកបានគូបញ្ជាក់ថាកាលពីសម័យកាលដើមឡើយប្រភេទរនាតគឺមានតែរនាតថោងនេះមួយប្រភេទគត់តែប៉ុណ្ណោះដែលត្រូវបានគេយកទៅប្រគំឬយកទៅប្រើប្រាស់ជាទូទៅតែម្ដងប៉ុន្តែដោយសារតែផ្លែរនាតថោងនេះមានផលពិបាកខ្លាំងពេកនៅក្នុងការធ្វើគេក៏បានបដូរផ្លែសំនៀងពីលង្ហិនមកធ្វើផ្លែសំនៀងដោយប្រើផ្លែដែកជំនួសវិញព្រោះវាមានលក្ខណៈងាយស្រួលនៅក្នុងការធ្វើជាងជាធម្មតាគេច្រើនឃើញរនាតថោងនេះត្រូវបានគេយកទៅប្រើប្រាស់នៅក្នុងវង់ភ្លេងព្រះរាជទ្រព្យរីឯរនាតដែកវិញគឺច្រើនតែត្រូវបានគេយកទៅប្រើប្រាស់នៅក្នុងវង់ភ្លេងពិណពាទ្យនៅក្រៅព្រះបរមរាជវាំងនិងនៅតាមទីវត្តអារាមនានានៅពេលដែលគេប្រគំម្ដងគេតែងយកអន្លង់មេលំរឹងដែលត្រូវបានធ្វើដោយស្បែកក្របីឬស្បែកដំរីជាដើមមកគោះ